គឺមនុស្សយ៉ាងហោចណាស់5នាក់ត្រូវបានបាត់បង់ជីវិតនៅក្នុងការបាញ់ប្រហារបំផ្ទុះគ្រាប់បែកនៅដាម៉ាស់ប្រទេសស៊ីរីភ្នាក់ងារសារព័ត៌មានរដ្ឋស៊ីរីបាននិយាយថាមនុស្សយ៉ាងហោចណាស់5នាក់បានស្លាប់និង20នាក់ទៀតរងរបួសនៅពេលមានការបាញ់រកគ្រាប់រ៉ុកកែតមួយនៅក្នុងទីក្រុងដាម៉ាស់កាលពីថ្ងៃសៅរ៍ម្សិលមិញហេតុការណ៍បាញ់គ្រាប់រ៉ុកកែតនេះគឺបានញោមញីទៅដល់ស្រុក Bush Arrows យ៉ាងដំណំដែលបានធ្វើឲ្យមានការខូចខាតអស់ទ្រព្យសម្បត្តិជាច្រើនជាងនេះគឺមានរថយន្តខ្លះបានឆេះខ្ទេចស្ទើរតែខ្លះជាផេះហើយចំណែករថយន្តផ្សេងទៀតត្រូវរងការបំផ្លាញនៅតាមដងផ្លូវដែលតភ្ជាប់ពីផ្លូវ Gaza ជាមួយនឹងផ្លូវ Thoma នៅក្នុងរដ្ឋធានី Damascus សូមបញ្ជាក់ទៀតថាតំបន់ដែលរងការផ្ទុះឆេះនេះគឺត្រូវបានឡាំពាត់វិញដោយអាគារពាណិជ្ជកម្មធំៗទ្រព្យសម្បត្តិប្រជាជនយ៉ាងច្រើនសន្ធឹកសន្ធាប់ក៏ត្រូវបានបំផ្លាញផងដែរ